Mr. President. លោកប្រធានលោកសេចក្ដីក្រមឥឡូវនេះខ្ញុំនឹងបញ្ចប់វគ្គនិយាយពីលោកនួនជាអំពីទួលនីតិរបស់គាត់ប៉ុន្តែខ្ញុំនឹងនិយាយអំពីទួលនីតិរបស់លោកខៀវសំផនហើយនឹងអត្តចរិតរបស់គាត់នៅក្នុងសេចក្តីសន្និដ្ឋានជាលិលាអក្សររបស់យើងបង្ហាញថាខៀវសំផនមានទួលនីតិសំខាន់នៅក្នុងបកគមនីកម្ពុជានិងរបបកម្ពុជាប្រជាធិបតេយ្យគាត់ជាសមាជិកមជ្ឈិមបកគាត់ជាមុខមាត់នៃរបបសម្រាប់រង្គាលនេះគាត់ចូលរួមដោយផ្ទាល់នៅក្នុងអង្គើទេសកលកម្មវិធីពលកម្មដោយបង្ខំតាមរយៈការគ្រប់គ្រងរបស់គាត់នៅក្រសួងពាណិជ្ជកម្មនិងឃ្លាំងរដ្ឋគាត់ដើរតួនាទីផ្ទាល់នៅក្នុងការបង្កើតកម្ពុជាប្រជាធិបតេយ្យហើយគាត់ជាប្រមុខរដ្ឋគាត់បានគ្រប់គ្រងទៅលើការដាក់ឃុំឃាំងនៅក្នុងផ្ទះលើរូបសម្ដេចនរោត្តមសីហនុ